សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរន្ធត់ចិត្តពេលឃើញស្ថានភាពខេមរៈស្រីពៅដែលបងប្រុសទម្លាយប្រមាណនាទីមុននេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងក្រោយប្រមាណនាទីមុននេះតារាចម្រៀងប្រចាំផលិតកម្មហងមាសលោកខេមរៈស្រីមុនដាច់ចិត្តទម្លាយហេតុផលនឹងស្ថានភាពរបស់ប្អូនស្រីដែលជាអតីតតារាចម្រៀងដ៏ឆ្នើមមួយរូបគឺកញ្ញាខេមរៈស្រីពៅនៅក្នុងនោះដែរលោកក៏បានរៀបរាប់ពីការបាត់មុខរបស់ប្អូនស្រីដោយសារតែមានជំងឺធ្ងន់ធ្ងរគួរឲ្យបារម្ភមិនត្រឹមតែប៉ុណ្ណោះនាងក៏ត្រូវឆ្លងកាត់ការវះកាត់ដ៏គ្រោះថ្នាក់មួយនៅក្នុងពេលឆាប់ៗនេះដែរបន្ថែមពីនេះលោកបានទម្លាយពីស្ថានភាពរបស់ប្អូនស្រីយ៉ាងដូចនេះថាជាច្រើនឆ្នាំមកនេះប្អូនស្រីដ៏កំសត់ម្នាក់នេះមិនដែលចង់ឃើញហ្វេនដែលគ្រប់គ្រងគាត់ពិបាកចិត្តព្រោះតែស្ថានភាពជំងឺរបស់គាត់ឡើយគាត់ចង់ឃើញហ្វេនគាត់រីករាយគ្រប់ពេលវេលាតែក្នុងនាមខ្ញុំជាបងប្រុសរបស់គាត់ចង់ប្រាប់បងប្អូនទាំងអស់គ្នាថានៅពេលខាងមុខនេះគាត់ត្រូវឆ្លងកាត់ការវះកាត់ដ៏គ្រោះថ្នាក់មួយខ្ញុំជាបងប្រុសជូនពរប្អូនឲ្យឆ្លងផុតពេលវេលាដ៏លំបាកនេះបើបងប្អូនស្រឡាញ់និងគាំទ្រគាត់សូមជូនពរគាត់ឲ្យឆ្លងផុតគ្រោះនេះផងដើម្បីគាត់មានសុខភាពល្អមកបំពេញការងារសិល្បៈវិញណាបន្ទាប់ពីបានដឹងពីការរៀបរាប់របស់តារាចម្រៀងរូបនេះបានធ្វើឲ្យមហាជនជាច្រើនក្តុកក្តួលនិងរន្ធត់ចិត្តជាខ្លាំងដោយនឹកស្មានមិនដល់ថានាងខំលាក់បាំងអ្នកគាំទ្រទាំងដែលខ្លួនមានជំងឺយ៉ាងធ្ងន់ធ្ងរបែបនេះមិនអាចចូលសិល្បៈវិញបានបន្ទាប់ពីបានបង្ហោះសារនេះរួចមានប្រិយមិត្តគាំទ្រជាច្រើនបានចូលរួមជូនពរដល់ខេមរៈស្រីពៅឲ្យឆ្លងកាត់នូវការវះកាត់នេះប្រកបដោយភាពជោគជ័យជាការកត់សម្គាល់មុននឹងបង្ហាញពីស្ថានភាពជំងឺនាពេលនេះខេមរៈស្រីពៅធ្លាប់បានប្រកាសតាម Facebook របស់ខ្លួនថានាងនឹងវិលមកអាជីពសិល្បៈវិញនាពេលឆាប់ៗខាងមុខនេះខេមរៈស្រីពៅបានបាត់មុខពីសិល្បៈអស់ជាច្រើនឆ្នាំដោយមិនដឹងពីមូលហេតុក្នុងពេលដែលនាងត្រូវបានគេសង្ស័យពីមូលហេតុផ្សេងៗគ្នាអ្វីដែលគេសន្និដ្ឋានពិតប្រាកដនោះគឺមូលហេតុដែលតារារូបនេះបាត់មុខពីសិល្បៈគឺនាងកំពុងសំងំជាបាតអាឡែស៊ីស្បែកដោយសារតែនាងប្រើផលិតផលខុសយ៉ាងណាការសន្និដ្ឋាននេះបានបង្ហាញនូវភាពវិជ្ជមានដោយសារខេមរៈស្រីពៅពិតជាសំងំសម្រាប់ព្យាបាលជំងឺពិតប្រាកដមែនដោយស្ថិតក្រោមហេតុផលជាប់ការសិក្សាឬមានគ្រូសាដែលនាំឲ្យនាងឃ្លាតឆ្ងាយពីសិល្បៈនោះឡើយចាកញ្ញាខេមរៈស្រីពៅគឺគាត់កំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដែលត្រៀមខ្លួននឹងវះកាត់នៅពេលខាងមុខនេះដែលធ្វើឲ្យលោកខេមរៈស្រីមុននឹងប្រិយមិត្តជាច្រើនមានការព្រួយបារម្ភចំពោះបញ្ហាសុខភាពនាងខ្លាំងមែនទែនចា៎ហើយនាងខ្ញុំក៏សូមជូនពរឲ្យកញ្ញាខេមរៈស្រីពៅឆ្លងកាត់ការវះកាត់ប្រកបដោយភាពជោគជ័យនិងមានសុខភាពល្អឡើងវិញនិងចូលប្រឡូកនៅក្នុងវិស័យសិល្បៈយើងជាបន្តទៀតចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចា៎អរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា